នេះបងសម្រាប់ចិត្តច្បាស់ហើយថាយកផ្ទះហ្នឹងសែលីវីងម៉ែណាបងសិស្សស្អាតហូលីចាម៉ែហូលីធ្វើអីហ្នឹងហូលីពឹងលេងមើលបងសិស្សស្អាតបងស្រីណាបងសិស្សស្អាតមកលេងមើលហូលីហើយយកយ៉ាមួយបាយមានតែរឿងអាក្រក់ចុះរឿងមនុស្សបាត់ខ្លួននៅវិឡាចាស់នោះគ្នាកំពុងតែគិតមិនចេញសោះពេញទៀតមិនទាន់ទាំងបានកាត់ឈ្មោះផងប្រាប់វិញថាសុខិតខាតវិញក៏សុំពេលមួយអាទិត្យ300ចេញវិញដល់មួយអាទិត្យក្រោយក៏បាត់ខ្លួនអស់គ្រប់គ្រីស្មានថាពួកគាត់ត្រូវចេញស្រាប់តែបងប្អូនគេមិនសួររកថាតើតោងមិនបានទេអាគេជួយគាត់ខ្ញុំផងឯងចង់ចាក់ផ្ទះស្មីមានបានដឹងអស់ថាតើនោះគួរឲ្យចង់រូបខ្ញុំដឹងថាបងមិនជឿតែខ្ញុំនៅតែប្រាប់តាមពិតទៅនៅក្នុងផ្ទះនេះពិតជាមានវិញ្ញាណខ្មោចពិតមែនបងមានអារម្មណ៍ថាគ្រួសារយើងគ្មានសុខភាពនោះទេយើងចេញពីផ្ទះនេះទៅនៅបានចូលមកបានទេអូបកតណាអើយបានញ៉ាំខ្លាំងមែននោះឆាប់ចេញមកឆាប់ចេញភ្លាមI'm sorry.